ប្រសិនបើម៉ាស៊ីនរបស់អ្នកទាំងគ្នាចង់បើក Photoshop AI ឬក៏ PDF ឬក៏ Scratch ឬក៏អីតែអត់មានបានតឡើងកម្មវិធីហ្នឹងអញ្ចឹងខ្ញុំសូមណែនាំ website មួយគឺឈ្មោះថា photopea.com អញ្ចឹងនៅទីនេះអ្នកអាចធ្វើការកែ file ទាំងអស់ហ្នឹងបានបង្កើត project ឬក៏អាចធ្វើការកែ file ហ្នឹងតែម្ដងអ្នកអាចចាប់យក file ចេញពី computer ឬក៏ចេញពី Google Drive ឬក៏ Dropbox ផ្សេងៗណាអញ្ចឹងនៅនេះគឺ free តែម្ដងណាធ្វើការកែនៅលើ online តែម្ដងហើយប្រសិនបើអ្នកទាំងគ្នាធ្វើការទិញ pro វាអត់មានពាណិជ្ជកម្មនៅផ្នែកខាងស្ដាំទេតែអ្នកអាចប្រើ free បានណាអញ្ចឹងវាស្ដីនៅ Photoshop file មិនយើងកម្មដែលយើងបានតឡើង Photoshop កម្មវិធីដែលយើងបានតឡើងនៅលើ computer របស់យើងតែម្ដងណាអូខេអរគុណច្រើនជួបគ្នានៅ